សួស្តីថ្ងៃនេះគ្រូបរៀនមេរៀនថ្មីមួយទៀតគឺនិយាយពីចំណោលប្រភេទរបស់ចំណោល type of projection ចឹងពី projection នេះនៅក្នុងភាសាខ្មែរយើងហៅថាចំណោលការធ្វើប្រយោលពីប្លង់មួយទៅប្លង់មួយទៀតដើម្បីគូបាន view មួយទៀតអូខេឥឡូវនេះយើងចូលទៅដល់ប្រភេទចំណោលតើចំណោលគឺជាអ្វី projection method គឺជាអ្វីអញ្ចឹង projection method ឬក៏វិធីសាស្ត្រចំណោលនេះគឺយើងប្រើប្រាស់ដើម្បីបង្ហាញឬក៏បញ្ជាក់ពីវត្ថុមួយ object មួយដែលមានរាងជាលក្ខណៈ 3D ឲ្យមានលក្ខណៈសាមញ្ញនិងងាយស្រួលយល់ជាងមុនការគូចំណោលឬការធ្វើចំណោលនេះគឺគេប្រើនៅក្នុងការគូប្លង់និងការ design ដើម្បីឲ្យអ្នកសាងសង់ឬក៏អ្នកផលិតនឹងងាយស្រួលយល់ពីវត្ថុបំណងរបស់អ្នក designer បាទអញ្ចឹងអ្នកផលិតឬក៏អ្នកសាងសង់ហ្នឹងគឺងាយស្រួលយល់ពី structure ឬក៏គ្រឿងបង្គុំដែលអ្នក designer នឹងចង់គូបាទជាទូទៅចំណោលនេះគឺគេបែងចែកជាពីរប្រភេទនៅក្នុង technical drawing ដែលប្រភេទទី1នេះគឺយើងឲ្យឈ្មោះថា perspective projection នៅក្នុងភាសាខ្មែរគឺយើងហៅថាចំណោលនេត្រាទស្សន៍តើ perspective projection ហ្នឹងគឺជាអ្វីនៅក្នុង perspective projection projector គឺត្រូវបានគូចេញឬក៏ចាប់ផ្ដើមពីចំណុចតែមួយមានន័យថាចំណុចចាប់ដើមតែមួយទេហើយយើងធ្វើចំណោលឬក្របប្រយោលទៅគ្រប់ចំណុចទាំងអស់គ្រប់ផ្នែកទាំងអស់នៃ object ឧទាហរណ៍នៅក្នុងរូបនេះយើងមើល object នេះពណ៌បៃតងនេះជាលក្ខណៈ 3D ហើយអ្វីដែលយើងចំណោលរូបនឹងមកមើលឃើញនេះគឺគេហៅថា picture plan តែយើងអាចមើលឃើញរូបភាពរបស់ object ហ្នឹងនៅក្នុង picture plan បាទហើយនេះគឺជា station point observer គឺជាផ្នែករបស់យើង single view point ថាចំណុចដែលយើងមើលចេញហ្នឹងឬគឺចំណុចដែលគូប្រយោលចេញហ្នឹងគឺជាចំណុចតែមួយចេញពីចំណុចតែមួយទៅគ្រប់ផ្នែកទាំងអស់បាទនៅក្នុងរូបភាពនេះគឺហៅយើងឲ្យឈ្មោះថា perspective projection បាទ picture plan នេះគឺយើងសម្រាប់មើលឃើញរូបភាពមើលឃើញប្លង់របស់ object ហ្នឹងកាលណា picture plan ហ្នឹងកាន់តែគៀកជាមួយ object ប្លង់របស់យើងនេះគឺកាន់តែធំ picture plan កាន់តែឆ្ងាយប្លង់របស់យើងកាន់តែតូចបាទអញ្ចឹង perspective នេះការមើលឃើញវាគឺអាស្រ័យជាមួយនឹងចម្ងាយកាលណាចម្ងាយរវាង object និង picture plan កាន់តែឆ្ងាយ object ក្នុងប្លង់ដែលយើងមើលឃើញនោះគឺកាន់តែតូចកាន់តែគៀកគឺកាន់តែធំហើយយើងបន្តទៅមុខទៀតទី2គឺ parallel projection តើ parallel projection គឺជាអ្វីពាក្យថា parallel គឺស្របណាអានេះគឺហៅថាចំណោលស្របមួយទៀតប្រភេទទី1មួយនោះគឺចំណោលនេត្រាទស្សន៍ជាលក្ខណៈ 3D បាទក្នុងចំណោលស្របនេះឬក៏ parallel projection projector line មានថាបន្ទាត់ចំណោលគឺយើងគួរឲ្យស្របជាមួយនឹងបន្ទាត់ចំណោលគឺមិនមែនចេញពីចំណុចតែមួយដោយ perspective ទេគឺចេញពីចំណុចផ្សេងគ្នាពីផ្នែកផ្សេងគ្នាពីជ្រុងផ្សេងគ្នានៃ object មកប៉ះជាមួយនឹង picture plan អញ្ចឹងមានន័យថាបន្ទាត់ទាំងអស់របស់ parallel projection ហ្នឹងគឺស្របគ្នាណាឥឡូវមើលនៅក្នុងរូបភាពនេះ
ตอนพวกกับหอมนั้นcái hao thà projector là rồi cho nó không parallel projection đó cứ dân cũ projector là nhé trên bị trong tiền o và cục trong tiền o này object 3D nè một ba chỉ môi là picture plan ấy rồi projector là tiền o cứ thầu tại sao này và chính object và phần ná dương mơ khơi rụp nó không picture plan phần năng này nè tu huyền đâu kia có dân khơi tụm hôm một phần nắng tu nói chuyện ai cả khơi tụm hôm phần nắng rồi ấy có station point nó cứ viết thật lâu không chụp nói xanh xanh cái này mình chỉ chụp nóiរួមđôi perspective projection này và trong chấm nào của page nàyคือមានសារៈសំខាន់ជាជាង perspective projection នៅក្នុង technical drawing របស់យើងហ្នឹងពីព្រោះវាអាចបង្ហាញពីទំហំពិតនៃផ្នែកនីមួយៗរួមជាមួយនឹង dimension ផងដែរបាទឥឡូវនេះយើងបានដឹងពីប្រភេទចំណោលទាំងពីរហើយក៏ដឹងពីលក្ខណៈនីមួយៗនិងលក្ខណៈខុសគ្នារវាងប្រភេទចំណោលទាំងពីរនេះបាទឥឡូវងាកមកមើល parallel projection តើ parallel projection ហ្នឹងគឺចែកចេញជាប្រមាណផ្នែកហើយអ្វីខ្លះបាទចែកចេញជា2សម្រាប់ចំណោលស្របទី1ឲ្យឈ្មោះថា oblique projections ទី2 orthographic projections នេះជារឿងថ្មីបន្តិចហ្នឹងចឹងព្យាយាមចំណាំហើយនឹងស្វែងយល់វាតើអ្វីទៅជា oblique រូបភាពមិនគេហៅ oblique មួយមិនបានគេហៅថា orthographic បាទចា oblique projection នេះការគូរជាលក្ខណៈ3D គ្រាន់តែមួយគេហៅថា combinate មួយទៀតហៅថា cavalier បាទលក្ខណៈខុសគ្នារវាងទាំងពីរហ្នឹងយើងនឹងនិយាយនៅចំណុចបន្តទៀតបាទចំពោះ orthographic projection នេះយើងបែងចែកជាពីរផ្សេងគ្នាទៀតមួយទៀតទី1យើងឲ្យឈ្មោះថា axonometric projection ទី2គឺ multi view projection ដែលចំណុចទី1 axonometric projection គឺមាន3ប្រភេទផ្សេងគ្នាទី1 isometric dimetric និងtrimetric the multi view projection ហ្នឹងគឺជាដំណើរការក្នុងការគូរប្លង់ 2D ចេញពីរូប 3D នៅពេលដែលគេដាក់ object ជារាង 3D ហើយយើងគូរចេញទៅជាលក្ខណៈប្លង់ 2D គេឲ្យឈ្មោះថា orthographic projection multi view drawing ដែលការគូរនេះគឺវាមាន2ប្រភេទគឺ first angle method មួយទៀត third angle method ឥឡូវនេះយើងគ្រាន់តែស្គាល់ប្រភេទចំណោលសិនទៅចំណែក first angle projection និង third angle projection ហ្នឹងយើងនឹងរៀនក្នុងមេរៀនបន្តទៀតចំពោះបន្ទាប់គឺនឹងនិយាយអំពី first angle projection និង third angle projection ហ្នឹងហើយប្រភេទឥឡូវនេះយើងរៀនពីប្រភេទចំណោលចំពោះបន្ទាប់គឺយើងនិយាយអំពីប្រព័ន្ធធ្វើចំណោលវិធីសាស្ត្រក្នុងការធ្វើចំណោលតើមានអីខ្លះដូច្នេះនៅក្នុង course នៅក្នុងកម្មវិធីក្នុងឆមាសនេះយើងនឹងផ្ដោតទៅលើ first angle projection ហើយចាំតាមដានក្នុងមេរៀនក្រោយតើ first angle projection ហ្នឹងយើងនិយាយពីអីបាទឥឡូវនេះគឺសម្រាប់ parallel projection គឺបែងចែកជា oblique ហើយនឹង orthographic យើងមើលទៅលើ perspective projection ម្ដងperspective projection ហ្នឹងគឺមានអីខ្លះក្នុង perspective projection នេះគឺមាន3ប្រភេទទី1 one point perspective projection ទី2 two point perspective projection ហើយទី3នេះគឺ three point perspective projection